បាទសួស្តីបងថ្ងៃតាក់ទងទៅនឹងបាទវីដេអូបាទរបៀបបាទ print រូបឲ្យស្អាតហ្មងណាបាទទោះបីជា head របស់យើងស្ទើរយ៉ាងណាក៏ដោយបាទអញ្ចឹងការកំណត់ការ print បាទតាក់ទងទៅនឹងរូបភាពបាទយើងមានកន្លែងកំណត់បាទអញ្ចឹងយើង click មកស្ដាំឧទាហរណ៍ថារូបភាពនេះបាទយើងបាទ click មកស្ដាំទៅបាទបន្តមកគឺយើងយកពាក្យបាទ print បាទហើយវាចេញផ្ទាំងបែបនេះបាទហើយវាចេញផ្ទាំងបែបនេះគឺយើងសេរីទៅសេរីតាក់ទងទៅនឹង model ដែលយើងត្រូវ print បាទហើយនឹងទំហំខ្នាតបាទដែលយើងត្រូវបាទកំណត់បាទហើយនេះគឺបាទរូបភាពបាទជាទូទៅនៅពេលដែលយើង print តាក់ទងទៅនឹងរូបភាពបាទយើងប្រកាសណាស់គឺយើងយកបាទវាមានបាទ glossy បាទមានតាមនឹងបាទអឺជាទូទៅយើង print បាទមានបាទ glossy បាទ photo paper ហ្នឹងបាទហើយនឹងបាទ photo បាទ plus glossy plus 2នេះបាទបាទអញ្ចឹងហើយនេះគឺយើងយក high ទៅបើយើងយក standard ក៏បានតែគាត់ថាកម្រិតនៃការ print ការអូសវាគឺដូចតែគ្នាទេវាមិនលឿនជាងគ្នាប្រហែលទេបាទបាទ high និង standard ទៅបាទព្រោះតាក់ទងទៅនឹងការ print រូបថតបាទគឺវាអាចអូសលឿនបានទេអញ្ចឹងបើប្រៀបធៀបនៃការបាទយើងប្រៀបធៀបបាទនៃការ print បាទការអូសបាទក្រដាសរបស់វាគឺបាទ standard ហ្នឹងគឺវារៀងបាទរៀងលឿនជាងបន្តិចបាទប៉ុន្តែមិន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 ដាច់គ្នាទេបាទអញ្ចឹងណាបាទអញ្ចឹងបន្ទាប់ពីយើងសេរីបែបហ្នឹងហើយគឺយើងយកបាទនេះបាទ option នេះបាទបន្ទាប់មកគឺយក printer property បាទអញ្ចឹងឡើយនេះបាទបើសិនជាយើងយក standard ធម្មតាក៏បានដែរបាទតែគាត់ថាជាទូទៅដូចខ្ញុំបញ្ជាក់ជាទូទៅគឺយើងត្រូវបាទកំណត់បាទតាក់ទងទៅនឹងការ print រូបថតបាទហើយជាមួយ standard ធម្មតាគឺបាទវាខុសគ្នាប៉ុន្តែការ print មកគឺវាវាមិនមិនលឿនជាងគ្នាប្រហែលទេប្រហាក់ប្រហែលគ្នាទេ standard គឺរៀងលឿនជាងបន្តិចបាទវាមិនច្រើនបងណាបាទអញ្ចឹងជាទូទៅយើងយកបាទរូបថតបែបនេះមកហើយបន្តមកកន្លែងនេះគឺយើងយកបាទ color intensity នេះ manual adjustment ហ្នឹងបាទចឹងឥឡូវនេះគឺវាមានកន្លែងកំណត់ទៀតបាទឧទាហរណ៍ថាបើសិនក្នុងករណីបងបាទ print តាក់ទងទៅនឹងរូបថតបងខាងវាខ្មៅពេកបាទវាបាទវាដិតពេកអីចឹងបាទអញ្ចឹងគឺកន្លែងនេះគឺមានសេរីបាទវាមានបាទ light បាទ light ហ្នឹងគឺតាក់ទងទៅនឹងបាទតាក់ទងទៅនឹងពន្លឺឬក៏ភ្លឺបាទមានន័យថារូបភាពហ្នឹងគឺ print មកវារៀងភ្លឺបាទវារៀងភ្លឺបាទហើយអានេះគឺ normal ធម្មតាបាទ normal ធម្មតាគឺបាទវាធម្មតាធម្មតាដូចទៅនឹងអ្វីដែលយើងនេះទេបាទហើយ dark ហ្នឹងគឺតាក់ទងទៅនឹងវាធ្ងន់បាទអញ្ចឹងឧទាហរណ៍យើងតាក់ទងទៅនឹងបាទយើង print តាក់ទងទៅនឹងរូបថតបាទហើយយើងយក print photo printing ហ្នឹងបាទហើយយើងយក high ទៅវារៀងដិតពេកវាអត់ត្រូវតាមតម្រូវការរបស់យើងយើងយក light មកបាទបាទទៅតាមហ្នឹងទៅបាទហើយបន្តមកគឺបាទយើង OK មកបាទ OK មកហើយនេះគឺយើងយក high ទៀតទៅបាទអាហ្នឹងគឺកំណត់បាទកំណត់នៃការ print បាទដើម្បីឲ្យវាចេញមកគឺវាត្រូវស្តង់ដាររបស់វាអញ្ចឹងបាទអឺដូចខ្ញុំបញ្ជាក់ហ្នឹងគឺបាទនៅពេលដែលយើង print តាក់ទងទៅនឹងឯកសារបាទដូចជាបាទក្រដាស invoice ក្រដាសអីហ្នឹងគឺយើងយក standard ធម្មតាបានបាទប៉ុន្តែបើក្នុងករណីយើង print តាក់ទងទៅនឹងរូបថតបាទយើងយក standard វាបានដែរប៉ុន្តែគាត់ថាវាវាបើសិនជា head យើងស្ទើគឺវាអត់នេះទេបាទវាចេញមករៀងនេះតិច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 ចឹងបាទអញ្ចឹងសម្រាប់វីដេអូនេះគឺលម្អិតតែប៉ុណ្្នឹងបាទអញ្ចឹងបាទអរគុណច្រើន។